សួរបងប្អូនទាំងអស់គ្នាបាទមកថតដងទៀតហើយពេលល្ងាចបងហើយកាត់ទៀតបងប្អូននេះសួរមកមកមកជាមួយបងប្អូនហើយហើយចោលចោលស្រែចំការបងប្អូនអើយនេះដំស្នោដែរនៅមុខគឺយើងហ្នឹងហើយភ្លៀងដល់តហើយភ្លៀងនោះទឹកលហលហាញពេញស្រែវិញហើយរស់អីដល់នេះអស់ហើយបងប្អូនអើយ ការដងទៀតមើលការនេះបន្លែលោកដែរតពីយើងបាញ់សារធាតុចិញ្ចឹមបាញ់អីមកឃើញថាវាចាប់ដើមល្អជាងមុនដែរអញ្ចឹងការដាំដូងបើសិនយើងដាំបើយើងនិយាយភាសាសាមញ្ញដាំតាមខ្លួនឯងឬតាមតាមក្បាលវ៉ាល់អញ្ចឹងណាវាអត់សូវល្អដូចគេដាំតាមបច្ចេកទេសហ្នឹង ខ្ញុំពីមុនខ្ញុំដាំតាមបច្ចេកទេសដែរគេប្រាប់ឲ្យយើងកាប់ដៅប្រហែលម៉ែត្រប្រហែលម៉ែត្រចឹងណាតែយើងការថែទាំហ្នឹងយើងអត់បានធ្វើដូចគេទេព្រោះយើងរវល់ការងារច្រើនហ្នឹងចឹងពីដល់ពេលឥឡូវខ្ញុំដាក់ជីដាក់អីតាមក្បួនខ្នាតគេចឹងទៅវាគឺថាវាផ្លែវាផ្លែជាងមុនប៉ុន្តែវាមិនធ្វើតាមគេទាំងស្រុងទេដោយសារខ្ញុំវាអត់សូវមានពេលគ្រាន់សម្រាប់ដងអីចឹងណាខ្ញុំរវល់ការងារ ផ្ទាល់ខ្លួនផងការងារកសិដ្ឋានមន់អីចឹងទៅជ្រូកអីចឹងទៅវាអត់សូវមានពេលចឹងហើយក៏យើងបានធ្វើបានថាយើងគេប្រាប់100%យើងយើងធ្វើបាន50 60%ចឹងណាតែបើធ្វើបានឲ្យ100%ដូចគេយើងធ្វើបានទេដោយសារយើងរវល់ទីមានផ្ដោតតែលើដងហ្នឹងឯណាយើងកាំងយើងផ្សេងជំនាញចឹងណាគេថាជាផ្លែគ្រាន់មកបងប្អូននេះ អាដងនេះពីមុនអឺសម្រាប់វាឡើងថាដូចជាសាក់ស៊ីនឹងរិចមកតែដល់ពេលយើងបាញ់សារធាតុចិញ្ចឹមបាញ់អរម៉ូនបាញ់សារធាតុសាំងស្អីហ្នឹងទៅគេថាស្លឹកវាប្លែកជាងខ្ញុំបាញ់រយៈពេលជិតមួយខែដើមនេះជាដើមនេះមុនឡើងស្លឹកវាឡើងនេះមកឡើងដូចជាអាសត្វក្រាក្រាស៊ីឡើងរិចមកឥឡូវដើមវាស្លឹកវាល្អជាង ហើយសួរមែនតើនេះដូងផ្លែខាងជើងជើងនេះវាផ្លែអត់ប្រមាណដែរវាអត់ទៅផ្លែនេះវាយើងនេះប្រភេទយើងដាំជួវាវាដូចជាអឺ2ឆ្នាំជាង3ឆ្នាំឯដងអឺពួកអាជួសដល់វាយើងដាំវាមុនមកវាវាងាប់ទៅយើងជួសវាហើយអាពួកដូងដែលវាផ្លែខាងនេះវាអាយុ5ឆ្នាំជាងហើយបងនេះ5ឆ្នាំ6ឆ្នាំហើយវាឲ្យផលយើងបានកាប់លក់2ឆ្នាំ3ឆ្នាំហើយនេះចាប់ដើមឲ្យផលមកនេះនេះមិនមែនចាប់ដើមឯងចាប់ដើមយូរហើយប៉ុន្តែពីមុនមកវាអត់សូវឲ្យផលខ្លាំងអញ្ចឹងណានឹងលម៉ៃនឹងគេដូងក្អូបគេដូងក្អូបគាត់មកមកផ្លែគាត់បាយឆ្នាំហ្នឹងដោយសារយើងហើយណាមួយឆ្នាំហ្នឹងវាភ្លៀងច្រើនទេបងប្អូនភ្លៀងច្រើនជាងឆ្នាំទៅឆ្នាំទៅអត់មានភ្លៀងទេហើយឆ្នាំហ្នឹងគឺថាភ្លៀងច្រើន ហើយផ្លែក៏វាទៅតាមហ្នឹងដែរបងប្អូនផ្លែទៅតាមហ្នឹងដែរហើយណាមួយយើងធ្វើតាមបច្ចេកទេសខ្លះហើយយើងទៅហើយណាមួយយើងដាក់ជីដាក់អឺបាញ់សារធាតុចិញ្ចឹមបាញ់អីចឹងទៅហើយយើងធ្វើតាមក្បួនខ្នាតគេចឹងទៅវាឃើញថាវាផ្លែជាងមុននេះផ្លែច្រើនមកនេះញ៉ៃដែរណាហើយក៏យើងកាប់លក់បដាបដាអាអាអាផ្លែក៏ផ្លែបដាបដាហ្នឹងទៅ ហើយស្មៅក៏អស់តយស្មៅដោយសារអឺយើងចិញ្ចឹមគោអញ្ចឹងយើងអត់សូវហ៊ានបាញ់សម្រាប់ស្មៅទេអត់មានបាញ់ថ្នាំសម្រាប់ស្មៅទេអញ្ចឹងឲ្យលែងគោហ្នឹងទៅវាស៊ីតាមហ្នឹងទៅណាខ្លះក៏វាល្អតែហាមិនសូវល្អតែតែវាចឹងវាផ្លែបងប្អូនវាផ្លែច្រើនអាដូងប្រភេទនេះគឺគេហៅថាដូង នេះអាប៉ាធំដងកប៉ាល់នេះវានៅទូចឡើយនេះផ្លែវាធំធំវាខ្លះចេញខ្ពោចេញអីហ្នឹងទៅបដើបដើមកហើយ ភេទផ្លែពូជដូងធំបងប្អូននេះមិនមែនក្អូបអាហ្នឹងអឺផ្លែវាធំគេហៅដូងកប៉ាល់ហ្នឹងអីខ្ញុំអត់សូវស្គាល់ដូងដែរដាំដូងតែអត់សូវស្គាល់ប្រភេទដូង គឺថាវាឲ្យផលច្រើនដែរបងប្អូននៃឆ្នាំហ្នឹងវាបានភ្លៀងបានច្រើនវាផងឯណាមួយយើងបាញ់សារធាតុចិញ្ចឹមបានច្រើនទៅវាក៏ឲ្យផលទៅតាមហ្នឹងទៅយើងរវល់ការងារច្រើននេះយើងអត់សូវបានថែទាំទេយើងធ្វើការនៅអំពេញអំអីហ្នឹងទៅយើងការងារយើងមួយមុខមួយមុខវាស្រួលយើងនៅស្រែការងារស្រែចំការផងកសិដ្ឋានផងអីផងវាញ៉ៃញ៉ៃដែរមកបាក់យើងយកសុំពេលពេលថែទៀតផ្លែឡើងអាលោកអាណាឡើងបងណាញ៉ៃញ៉ុកណា OK, bye bye បងប្អូនទាំងគ្នាមិនមានតែប៉ុណ្ណឹងទេហើយជួយ subscribe ជួយអីផងមកអើយ។